Assalamualaikum warahmatullahi wabarakatuh បងប្អូនរួមជំនឿទាំងអស់ជាទីស្រឡាញ់តើដឹងដែរឬទេថានរណាជាអ្នកដែលមានភ័ព្វសំណែងជាងគេដោយការធ្វើអន្តរាគមពីនបីមហម្មសលឡាហូអាឡៃហ៊ូវ៉ាសលាមនៅថ្ងៃបរលោកពីព្រោះនៅថ្ងៃបរលោកនបីមហម្មសលឡាហូអាឡៃហ៊ូវ៉ាសលាមលោកនឹងជួយធ្វើអន្តរាគមដល់បណ្ដាអ្នកដែលមានជំនឿទាំងឡាយណាដែលបានសាងអំពើបាបនៅក្នុងលោកីយ៍នេះឲ្យពួកគេរួចផុតពីទណ្ឌកម្មរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាក្នុងឋាននរកហើយដូចគ្នានោះដែរនបីមហម្មសលឡាហូអាឡៃហ៊ូវ៉ាសលាមនឹងជួយធ្វើអន្តរាគមដល់បណ្ដាអ្នកដែលមានជំនឿឲ្យរួចផុតពីការជំរំជម្រះជាមួយនឹងអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាអាយពួកគេចូលឋានសួគ៌ដោយគ្មានការជំរំជម្រះអ្វីសោះដូចគ្នានោះដែរនបីមហម្មសលឡាហូអាឡៃហ៊ូវ៉ាសលាមក៏អាចជួយដល់កាហ្វីរអ្នកដែលគ្មានជំនឿចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាដើម្បីឲ្យអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាសម្រាលនៅទុនកម្មរបស់គេនៅក្នុងឋាននរកដូចជាការជួយធ្វើអន្តរាគមដល់មីរបស់គាត់អាបូតាលីបនបីមហម្មសលឡាហូអាឡៃហ៊ីវ៉ាសលាមលោកបានមានប្រសាសន៍ថាអស្អតុនណាស៊ីពីសាហ្វាអទីយោមលគីយ៉ាម៉ាមិនកាលឡាអ៊ីឡាហ៊ីឡឡឡាមុខលីសានមិនកលប៊ីហ៊ីអូនហ្វស៊ីហ៊ីរវ៉ាហ៊ូអលប៊ូខារីមានន័យថាអ្នកដែលមានសំណាងជាងគេដោយការជួយធ្វើអន្តរាគមរបស់ខ្ញុំនៅថ្ងៃបរលោកគឺអ្នកដែលបានពោលថាឡាអ៊ីឡាហ៊ីឡឡាគ្មានទេម្ចាស់ដែលត្រូវគោរពសក្ការៈពិតប្រាកដលើកលែងតែអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាដោយអ៊ីខ្លាសដោយស្មោះសរក្នុងចិត្តរបស់គេដូច្នេះបុគ្គលនោះគឺជាបុគ្គលដែលមានតៅហេតជាបុគ្គលដែលយល់អំពីកាលីម៉ាឡាអ៊ីឡាហ៊ីឡឡាដែលជឿតាមកាលីម៉ាឡាអ៊ីឡាហ៊ីឡឡាហើយបុគ្គលនោះគឺជាអ្នកដែលអនុវត្តតាមកាលីម៉ាឡាអ៊ីឡាហ៊ីឡឡាដោយបោះបង់រាល់ប្រការជារិកទាំងឡាយណាដែលអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានហាមឃាត់ទោះបីជាប្រការជារិកនោះជាប្រការជារិកតូចឬក៏ធំនេះហើយគឺជាអ្នកដែលមានសំណាងជាងគេក្នុងការជួយធ្វើអន្តរាគមពីនបីមហម្មសលឡាហូអាឡៃហ៊ីវ៉ាសលាមនៅថ្ងៃបរលោកហាទីសនេះគឺរាយការណ៍ដោយអល់បូខារីវ៉ាសលឡាហូអាឡានបីណាមូហាំម៉ាត់